បាទជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាបាទជាពិសេសពុកម៉ែបងប្អូនដែលនិយមតាមដាននិងចូលចិត្តផ្សងសំណាងជាមួយនឹងឆ្នោតយួនជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ពុកម៉ែបងប្អូនមកកាន់បាទ Channel ផ្សាយឆ្នោត7របស់ Admin បាទបាទថ្ងៃនេះគឺត្រូវថ្ងៃទី10ខែកក្កដាឆ្នាំ2026បាទពុកម៉ែបងប្អូនសុខសប្បាយទេបាទជួបជាមួយនឹង Admin បាទរាល់ថ្ងៃបាទថ្ងៃនេះគឺ Admin បាទបាននាំយកលេខតម្រុយល្អៗមកចែកជូនទៅដល់ពុកម៉ែបងប្អូនបាទជាបន្តបន្ទាប់ទៀតហើយបាទដោយ admin តែងតែស្វែងរកប្រចាំថ្ងៃណោះបាទបាទប៉ុន្តែមុននឹង admin បាទចែកលេខតម្រុយទៅកាន់ពុកម៉ែបងប្អូនបាទ admin ក៏សូមចិត្តបាទពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទអ្នកដែលមកថ្មីថ្មីបាទទើបនឹងទស្សនាឬក៏ពុកម៉ែបងប្អូនដែលទស្សនាបាទយូរហើយតែមិនទាន់បានចុច subscribe នោះទេបាទ admin ក៏សូមចិត្តពុកម៉ែបងប្អូនបាទឲ្យជួយចុច subscribe ម្នាក់មួយបាទជួយចុចបាទមេដៃបាទមេដៃចុចសញ្ញា like បាទនិង comment បាទពាក្យថាហេងហេងឬក៏168បាទឲ្យ admin ម្នាក់មួយផងណោះបាទដើម្បីអីដើម្បីពុកម៉ែបងប្អូនបាទចូលលៀបចូលហេងទាំងអស់គ្នាណាបាទឥឡូវពេលវេលារបស់យើងបាទក៏មានបាទកំណត់បាទកុំឲ្យខាត់ពេលវេលាយូរយើងក៏ចូលទៅមើលលេខតម្រុយបាទជាលេខសំណាងរបស់យើងថ្ងៃនេះទាំងអស់គ្នាបាទបាទចំពោះលេខត្រេង2ខ្ទង់បាទសម្រាប់ប៉ុស្តិ៍ A B C D បាទ admin បាទមាន4គ្រាប់ដោយសពមួយដងដែរបាទដោយគ្រាប់ទី1បាទគឺលេខ45បាទលេខនេះគឺស្អាតមែនទែនពុកម៉ែបងប្អូនបាទលេខទី2បាទគឺលេខ46បាទគ្រាប់នេះគឺជាគ្រាប់ល្អដែរបាទបាទលេខទី3បាទគឺជាលេខ95បាទជាគ្រាប់ខ្ទង់ធំបាទដែល admin មើលឃើញថាវាមានសន្ទុះខ្លាំងបាទគឺចេញរាល់ថ្ងៃពុកម៉ែបងប្អូនភាគរយគឺខ្ពស់មែនទែនបាទនឹងលេខចុងក្រោយបាទគឺលេខ96បាទសម្រាប់បងប្អូនលេងបាទលេងត្រេងការពារបាទសម្រាប់បាទលេខទាំង4ខ្ទង់នេះណាពុកម៉ែបងប្អូនបាទគឺមានភាគរយចេញខ្ពស់មែនទែនបាទពុកម៉ែបងប្អូនអាចធ្វើការផ្សងសំណាងបានបាទសម្រាប់លេខ3ខ្ទង់បាទសម្រាប់លេខ3ខ្ទង់វិញបាទជាលេខធំលេខបុប៉ុសសម្រាប់បងប្អូនដែលជួយចិត្តផ្សងសំណាងយកលុយដុំថ្ងៃនេះក៏ admin មាន2គ្រាប់បាទពិសេសផងដែរដែលបងប្អូនអាចយកទៅលេងគុណបានណាទី1គឺមានបាទ432គុណបាទលេខនេះគឺជើងរត់ស្អាតណាពុកម៉ែបងប្អូនបាទនិងគ្រាប់ទី2បាទគឺលេខ963គុណបាទជាលេខលំដាប់បុប៉ុសដែលមិនគួរបាទរំលងឡើយបាទពុកម៉ែបងប្អូនអាចសាកលេងណា500 1000តាមជាស្ដែងបាទរីឯសម្រាប់ពុកម៉ែបងប្អូនមួយចំនួនធំបាទដែលចូលចិត្តលេងបាទបែបការពារនិងធានាសុវត្ថិភាពខ្ពស់បាទគឺការលេងអូខ្ទង់បាទថ្ងៃនេះ admin ក៏សូមណែនាំបាទជើងលេខអូខ្ទង់បាទចំនួន2ខ្ទង់ផងដែរបាទបាទនៅខ្ទង់ទី1បាទគឺអូខ្ទង់40បាទនិងខ្ទង់ទី2បាទគឺអូខ្ទង់90បាទពុកម៉ែបងប្អូនអាចជ្រើសរើសបាទខ្ទង់មួយណាដែលពុកម៉ែបងប្អូនពេញចិត្តបាទដើម្បីយកធ្វើការផ្សងសំណាងទាំងអស់គ្នាណោះបាទឥឡូវបាទពេលវេលានៃការចែករំលែកតម្រុយឆ្នោតបាទពី Channel បាទផ្សារឆ្នោត7របស់ admin ក៏បានឈានមកដល់ទីបញ្ចប់ផងដែរបាទ admin សូមអរគុណបាទពុកម៉ែបងប្អូនបាទរាល់ការទស្សនាវីដេអូរបស់បាទ admin ផ្ទាល់បាទបាទជាចុងក្រោយ admin ក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យបាទលុយហូរចូលដូចទឹកបាទត្រូវទាំងលេខតូចត្រូវទាំងលេខធំបាទចូលកប់កប់គ្រប់គ្រប់គ្នាណាបងប្អូនណាបាទជាចុងក្រោយសូមអរគុណនិងសូមជម្រាបលា។